សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានវីដេអូមកចង់បង្ហាញពីរបៀបគូត្រេ cable tray សម្រាប់បងប្អូនអ្នក design ខាង business comment ដែលយើងប្រើគឺ C tray តោះមកវា load system យូរនេះឲ្យបើសិនយើងចង់គូ in យើងចុច OK មកបើសិនជាយើងចង់គូជាຂະຫນາດម៉ែត្រមីលីម៉ែត្រអីចុចលេខ metric នេះមកហើយយក1ម៉ែត្រស្មើ1000ម៉ែត្រមកបើយើងចង់យក1ម៉ែត្រស្មើ1ម៉ែត្រយកកន្លែង1នេះមកហើយយក1000ណាចុចអូខេតោះគឺចេញបែបនេះឲ្យហើយខ្ញុំយកຂະຫນາດ300ឃើញទេចឹងគឺវាចេញមកឲ្យអូតូហ្មងចេញនេះឃើញទេគឺចេញមកអូតូហ្មងឥឡូវប្រហែលថាអានេះកែងទេឥឡូវប្រហែលថាខ្ញុំចង់ឲ្យមានដមី300ដែរคลิกមួយហើយចុចលេខ block តោះមកនេះ45នេះគឺដមីមាន square 45មានន័យថាគឺដមីយើងប្រើត្រេឆុងហ្នឹង square ហើយបូក45ហ្នឹងគឺត្រេឆុងអូខេแล้วយើងយកមកអូខេមកសួរយើងថាចង់ mirror អត់អូខេ mirror តោះមកគូបន្តនេះឃើញទេចុចមុំយក45នេះអូខេឥឡូវខ្ញុំចង់យក T ម្ដងយកទេคลิกមកចុច block នឹងដដែលមកតមកនេះ square T អូខេមកយើងគូបន្តនេះនិយាយទៅគឺមានឲ្យស្រាប់អូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូហើយបើសិនចង់បាន software ហ្នឹងគឺគ្រាន់តែជួយ share វីដេអូខ្ញុំមួយមកហើយជួយ subscribe នៅក្នុង YouTube Channel ហើយនឹងជួយដាក់ email នៅខាងក្រោមណា comment email នៅខាងក្រោមមកខ្ញុំនឹងផ្ញើ software ឲ្យអរគុណ